ចាសូមគោរពថ្លែងអំណរគុណចាដល់លោកគ្រូអ្នកគ្រូចាហើយសូមគោរពអញ្ជើញចូលមកក្នុងកម្មវិធី Zoom សាជាថ្មីម្ដងទៀតដើម្បីយើងបានបន្តនៅវគ្គបណ្ដុះបណ្ដាលជាបន្តទៀតចាហើយចានាងខ្ញុំក៏សូមកុំឲ្យខាត់ពេលវេលាយូរនាងខ្ញុំក៏សូមគោរពអញ្ជើញលោកស្រីបណ្ឌិតបាបារ៉ាដើម្បីចាប់ផ្ដើមនៅកិច្ចពិភាក្សាសម្រាប់ផ្នែកចុងក្រោយនេះតែម្ដងចាសូមគោរពអញ្ជើញ Yes, so without further ado, I would like to invite Dr. Barbara Devini to start this discussion session. Yes, please. Okay, thank you very much. I've just been going through. I've got 2 laptops on the go here. I've been looking at what we've been learning throughout the last 2.5 days. And we have got through a lot, but we've done it very quickly. Lang? គាត់និយាយថាគាត់មិញគាត់បានមើលអ្វីដែលយើងបានសិក្សានិងបានពិភាក្សាគ្នាកន្លងមកហើយគាត់គិតថាគាត់បានឃើញថាយើងនឹងបានរៀនបានច្រើនហើយចា So we started with social exclusion and we looked at who are the socially excluded. We looked at why they are socially excluded. គាត់និយាយថាយើងបានពិភាក្សាអំពីថាតើអ្វីទៅគឺជាការផាត់ចេញពីសង្គមហើយនរណាដែលត្រូវបានគេផាត់ចេញពីសង្គម And anyone who has worked with schools will recognize that social exclusion is reflected in the statistics on school dropout rates, enrollment rates, completion rates, and so on. People are very familiar with these statistics at school and district level and POE level. ចំពោះតន្ន័យឬមួយក៏តួលេខដែលសិស្សត្រូវបានគេផាត់ចេញឬមួយក៏សិស្សដែលត្រូវដែលឈប់រៀននោះគាត់ត្រូវបានគេសិក្សាបានច្រើនហើយជាពិសេសនោះនៅក្នុងកម្រិតមន្ទីរអប់រំខេត្ត We looked at reasons for social exclusion and mainly those living in poverty or disabilities or indigenous children. ហើយយើងមើលទៅលើបញ្ហាការផាត់ចេញរបស់បុគ្គលមួយចំនួនដូចជាកុមារដែលត្រូវបានគេដូចជាកុមារដែលមានពិការភាពក៏ដូចជាកុមារដែលគាត់ជាជនជាតិដើមភាគតិច And we looked at why these children don't attend school. Generally, it's through bullying or being discriminated against, children not feeling happy, not feeling welcome at school, so they don't go. ហើយយើងក៏មើលទៅលើថាហេតុអ្វីបានជាសិស្សទាំងនេះគាត់មិនទៅសាលារៀនហើយមូលហេតុនោះមានមួយចំនួននោះគឺដោយសារតែពួកគាត់ត្រូវបានគេមាក់ងាយធ្វើបាបនៅក្នុងសាលារៀនហើយគាត់មិនមានអារម្មណ៍ថាគាត់ត្រូវបានគេទទួលស្គាល់នៅក្នុងថ្នាក់រៀនដែរ But we're also aware that there are economic reasons why children don't go to school because of what their parents do, moving around for economic reasons and to find work. ហើយយើងក៏ទទួលស្គាល់ដែរថាកត្តាមួយចំនួនដែលធ្វើឲ្យសិស្សគាត់បោះបង់ការសិក្សាចោលនោះគឺដោយសារតែកត្តាសេដ្ឋកិច្ចគឺឪពុកម្ដាយពួកគាត់មួយចំនួនត្រូវបង្ខំចិត្តចាក់ចេញពីកន្លែងមួយទៅកន្លែងមួយដើម្បីស្វែងរកជីវភាពគ្រាន់បើជាងមុនឬមួយក៏ដើម្បីការងារផ្សេងៗ And then we discussed the issue of diversity. Diversity is not necessarily welcome in schools here. People are not used to it. They like teaching the same lesson to the same children at the same time. ចាហើយយើងក៏បានពិភាក្សាអំពីថ្នាក់រៀនដែលមានភាពចម្រុះហើយគាត់
និយាយថាថ្នាក់រៀនដែលមានភាពចម្រុះគឺមិនត្រូវបានគេទទួលយកឬមួយក៏ចង់បានប្រមាណទេដោយសារតែពួកគាត់ត្រូវការពួកគាត់ចង់បានបង្រៀននៅក្នុងថ្នាក់រៀនដែលមានភាពដូចគ្នាមានសិស្សមានលក្ខណៈដូចគ្នាជាដើម Then we looked at how we identify the root causes of social exclusion. ហើយយើងក៏បានមើលទៅលើការកំណត់អត្តសញ្ញាណទៅលើបញ្ហាដើមបញ្ហាឬមួយក៏មូលហេតុចម្បងដែលធ្វើឲ្យមានការផាត់ចេញពីសង្គម And I introduced the SIGA, the Social Exclusion and Gender Analysis, as a way to find the root causes of social exclusion. ហើយគាត់បានណែនាំឬមួយក៏នាំយកនៅ SIGA មកឲ្យពួកយើងស្វែងរកកំណត់អត្តសញ្ញាណរបស់មូលហេតុដើមនៃការផាត់ចេញពីសង្គមហើយសេកានោះគឺជាការផាត់ចេញពីសង្គមនិងការពិភាក្សាទិន្នន័យទាក់ទងទៅនឹង gender. And we looked at how you can conduct your gender, social exclusion and gender analysis through action research. ហើយគាត់ក៏បានបង្រៀនពួកយើងឲ្យចេះនៅការធ្វើការវិភាគទៅលើសេកា We looked at how important it is for planners to get these issues onto their plans, to provide evidence for their plans and their planned activities. ចាហើយយើងក៏បានរៀនអំពីការប្រើប្រាស់ទិន្នន័យទាំងនោះនៅក្នុងការធ្វើផែនការនិងការធ្វើសកម្មភាពផែនការ So we had a quick look at action research. ចាហើយយើងបានមើលទៅលើការធ្វើការស្រាវជ្រាវប្រតិបត្តិផងដែរ And we looked at the case study of Kompong Thom Planning Office carrying out a SIGA through action research in local districts. ចាហើយយើងក៏បានមើលទៅលើករណីសិក្សានៅក្នុងខេត្តកំពង់ធំដោយយើងបានសិក្សាអំពីសេកាតាមរយៈការប្រើប្រាស់ការស្រាវជ្រាវប្រតិបត្តិ Sorry, I'm stuck. We also looked at how you can get the evidence collected through SIGA and action research, how to collect it and turn it into planned activities for your planning. ហើយយើងក៏បានមើលទៅលើថាតើរបៀបនៃការប្រមូលផុសតាងប្រមូលទិន្នន័យដើម្បីផ្លាស់ប្ដូរវាទៅជាការធ្វើផែនការទាក់ទងនឹងសេកា We then moved into an introduction to inclusive education and why it's really important to keep vulnerable children in school. ហើយយើងក៏បានមើលសិក្សាអំពីការអប់រំបរិយាបន្ននិងថានឹងសិស្សដែលគាត់ងាយនឹងរងគ្រោះផងដែរ We looked at the link between social exclusion and inclusive education. ហើយយើងមើលទៅលើដំណភ្ជាប់ការផ្សារភ្ជាប់នៃការផាត់ចេញពីសង្គមនៅក្នុងប្រព័ន្ធអប់រំក៏ទៅនឹងការអប់រំបរិយាបន្ន Then we looked at Moy's definition of inclusive education and we unpicked it and looked at all the changes that needed to be made. ហើយយើងបានមើលទៅលើនិយមន័យរបស់ការអប់រំបរិយាបន្នដែលធ្វើឡើងដោយក្រសួងអប់រំ We also recognize that social exclusion happens to not just children living in poverty, but also those who have special educational needs, who might not be poor, but who still are excluded from school because their needs are not met by the teachers. ហើយយើងក៏បានមើលទៅលើកុមារដែលគាត់ត្រូវបានគេផាត់ចេញពីសង្គម
មិនដោយសារតែពួកគាត់ក្រីក្រមានភាពក្រីស្ថិតនៅក្នុងស្ថានភាពក្រីក្រនោះទេហើយប៉ុន្តែក៏យើងមើលទៅលើកុមារដែលគាត់ត្រូវបានគេផាត់ចេញដោយសារតែពួកគាត់មានតម្រូវការពិសេសដូចជាដូចជាមានភាពពិបាកក្នុងការសិក្សាជាដើម We then looked at where Cambodia might be on a continuum of inclusive education and where we hoped Cambodia would be in 9 years' time to meet Education 2030 goals. ហើយយើងក៏បានមើលទៅលើថាតើកម្ពុជានឹងនៅក្នុងចំណុចមួយណានៅក្នុងរយៈពេល9ឆ្នាំទៀត And this morning we have looked at barriers to inclusive education at school level and at government level. ចានៅក្នុងថ្ងៃនេះយើងបានសិក្សាអំពីឧបសគ្គនៃការអប់រំបរិយាបន្នក្នុងកម្រិតសាលានិងក្នុងកម្រិតរដ្ឋាភិបាល And we looked at key beliefs that people must hold, everyone in the education sector, the key beliefs people must hold. ចាហើយយើងក៏បានមើលទៅលើគំនិតឬមួយក៏ជំនឿជាគោលគំនិតចម្បងដែលពួកយើងគួរតែនិយាយទៅកាន់អ្នកជុំវិញខ្លួនអំពីប្រព័ន្ធអប់រំបរិយាបន្ន And we also looked at how we can overcome the barriers to inclusive education at school level and at government level. ហើយយើងក៏បានមើលទៅលើដំណោះស្រាយទៅលើដំណោះស្រាយក្នុងការដោះស្រាយបញ្ហាឬមួយក៏ឧបសគ្គនៃការអប់រំបរិយាបន្ននៅក្នុងកម្រិតសាលារៀននិងក្នុងកម្រិតរដ្ឋាភិបាល And then we looked at the forces that will drive change in the education system and the restraining forces which might resist change in the education system. ចាហើយយើងក៏បានមើលទៅលើកត្តាជំរុញឲ្យមានការផ្លាស់ប្ដូរនៅក្នុងប្រព័ន្ធអប់រំនិងកត្តាដែលរុញច្រានយើងចេញពីការផ្លាស់ប្ដូរទាំងនោះ And we finished with questions and answers. What will happen if we don't do anything? ហើយយើងក៏បានចោទជាសំណួរសួរថាតើមានអ្វីកើតឡើងប្រសិនបើយើងមិនធ្វើការផ្លាស់ប្ដូរអ្វីទាំងអស់ And yes, if we don't do anything, nothing will change. But things need to change if Cambodia is to achieve SDG 4. ចាគាត់ថាចាជាប្រកបណាស់ប្រសិនបើយើងមិនធ្វើការផ្លាស់ប្ដូរគឺមិនមានអ្វីនឹងផ្លែព្រោះទេហើយប៉ុន្តែវាត្រូវតែមានការផ្លាស់ប្ដូរដោយសារតែយើងត្រូវការសម្រេចបាននៅគោលដៅទី4នៃការអភិវឌ្ឍប្រកបដោយចីរភាព So we have covered many areas from social exclusion through planning, through doing SIGA, through looking at inclusive education and what needs to change. And we've done all that in 5 sessions. ចាយើងបានសិក្សាអំពីការផាត់ចេញពីសង្គមដូចជាការអប់រំបរិយាបន្នមូលហេតុដើមជាដើមហើយយើងបានសិក្សាពីមេរៀនទាំងនេះក្នុងរយៈពេលក្នុងវគ្គសិក្សាចំនួន5វគ្គ So on the understanding that we have some solutions to the problems, we have a mechanism for finding root causes for social exclusion, and the majority of people believe in inclusive education. What do we have to do next? ចាដោយអ្វីដែលបាននិយាយគ្នារួចហើយថាយើងបានមើលសិក្សាអំពីមូលហេតុដើមនៃការផាត់ចេញពីសង្គមហើយដំណោះស្រាយរបស់បញ្ហាមួយនេះSorry, can you say the yes, last sentence? What's the next step? What do we need to do next? ចាអញ្ចឹងបន្ទាប់មកទៀតតើយើងគួរធ្វើអ្វីបន្តទៀត
So it's over to you. អញ្ចឹងវាអាស្រ័យទៅលើអ្នកទាំងអស់គ្នា I finished. Your turn. What do we have to do next to achieve good levels of inclusive education? ចាគាត់ថាគាត់បានបំពេញតួនាទីរបស់គាត់ហើយប៉ុន្តែវាអាស្រ័យទៅលើអ្នកទាំងអស់គ្នាថាតើធ្វើយ៉ាងម៉េចថាឲ្យទទួលបានឲ្យសម្រេចបាននៅប្រព័ន្ធអប់រំដែលប្រកបដោយបរិយាបន្នមួយនេះ Nobody knows. Where do we go next? គាត់ចង់សួរគាត់លើកទឹកចិត្តថាឲ្យមានអ្នកចូលរួមដើម្បីចូលឆ្លើយតបទៅនឹងសំណួរតែថាតើយើងគួរតែធ្វើអ្វីបន្តទៀត Let's have some input from others, please. Yeah, លោកគ្រូអ្នកគ្រូអាចអញ្ជើញចូលរួមបានឆ្លើយតបជាមួយនឹងសំណួររបស់លោកស្រីបណ្ឌិតចាថាតើយើងនឹងត្រូវធ្វើអីបន្តទៀតដើម្បីឲ្យសម្រេចបាននៅការអប់រំបរិយាបន្ននៅក្នុងប្រទេសកម្ពុជារបស់យើងជាពិសេសគឺនៅក្នុងវិស័យអប់រំយើងតតែម្ដងបាទសូមជម្រាបសួរ ចាអរគុណគ្រូ បាទសូមជម្រាបសួរបាទខ្ញុំសូមចូលរួមខ្ញុំឈ្មោះវ៉នវីមកពីខាងជាឋានជាតិអប់រំសេះបាទដើម្បីឲ្យឆ្លើយតបនឹង SCD4 ហ្នឹងសម្រាប់ជាការស្វែងយល់របស់ខ្ញុំយល់ឃើញថាដែលយើងទៅគិតទៅលើកត្តាសំខាន់ទី1គឺអ្នកអនុវត្តទី2គឺធនធានបាទធនធានគឺតាក់ទងជាមួយនឹងជំនាញដោយជំនាញទៅលើការអប់រំពួកគាត់ជាពិសេសគឺផ្ដោតទៅលើគ្រូតែម្ដងបាទហើយចំណុចសំខាន់ទី3នោះគឺការតាមដាននៃការអនុវត្តតើក្រោយពីការអនុវត្តរយៈពេលណាមួយរយៈពេលបានន័យថាជាប្រចាំជារៀងរាល់ឆ្នាំតើយើងត្រូវនៅមានអ្វីទៀតចំណុចណាទៀតដែលយើងអាចជួយធ្វើឲ្យប្រសើរឡើងពេលដែលក្រោយពីអនុវត្តពីមួយឆ្នាំទៅមួយឆ្នាំព្រោះអីនៅក្នុងផែនការប្រហែលជាទោះបីឆ្លើយតបរយៈពេល9ឆ្នាំឬអីទៅមុខទៀតមែនប៉ុន្តែក៏មិនអាចដល់ពេលហ្នឹងដើម្បីយើងចុះពិនិត្យតាមដានលើការអនុវត្តហ្នឹងដែរអញ្ចឹងបានន័យថាយើងត្រូវតែចុះជាប្រចាំដើម្បីស្វែងរកឲ្យឃើញថាតើអ្វីជាបញ្ហាប្រឈមពីតូចទៅបានន័យថាយើងធ្វើម៉េចដោះស្រាយពីអ្វីដែលជាបញ្ហាប្រឈមពីតិចទៅអញ្ចឹងសូមអរគុណទាំងពីរតាម3ចំណុចហ្នឹងឯងទី1គឺតាក់ទងជាមួយនឹងអ្នកដែលដើរតួសំខាន់នៅក្នុងអនុវត្តទី2គឺធនធានបានន័យថាលោកធានាថាលោកគ្រូអ្នកគ្រូហ្នឹងធ្វើម៉េចឲ្យមានជំនាញបច្ចេកទេសទៅលើការអប់រំកុមារដែលមានពិការភាពឬក៏ពហុភាសាបាទហើយនឹងទី3គឺការពិនិត្យតាមដានបាទសូមអរគុណចាអរគុណលោកគ្រូ he says that the next step is that we need to have we need to keep up with those who implement the policy or those who implement the planning and the second thing is that we have to ensure that we have enough human resource particularly those who have skills for to teach children who have special needs. And the last step is that we have to keep monitoring regularly on the implementation as well as try to identifying the root causes of why the goals or the plans cannot be achieved. Yes. Yes, and one more thing that I want to include of course, go ahead. Of the curriculum. Yes. Yeah.
We have seen all the things that need to change, and it is easy to sit here and say, this must change, that must change. That is so easy, but making it happen is something different. I've always said that a plan that is not implemented is just a piece of paper. So you can have as many plans and as many policies as you like, and people could spend days, weeks, months writing beautiful policies and wonderful plans. But if they are not implemented, they are just pieces of paper. So whoever is responsible for these next steps, and they are at every level. You know, we have the Department of Policy who've written a policy on inclusive education. We have planners who are expecting to see evidence-based plans and SIGA being carried out and action research being carried out with planned activities on the AOPs and the ESPs. So we've got it from the top, from policy department, from planning department. That then trickles down to the POE, that trickles down to the DOE, and then schools. But for me, a good teacher who is committed and conscientious and cares about his or her students will do their best regardless of government policy or government planning. And I think at a personal level, and as someone who's been in schools for a very long time, I would like to see it starting with the teachers, and that would come through the teacher training colleges. I think they can make change happen very quickly because you are in front of the children, you are in front of the classes. You can make that change quite quickly. Sorry, Lang, I talked a lot there, but if you can pick out bits that you remember. Yes, I can synthesize it. Thank you. គាត់និយាយថាគាត់យល់ស្របនឹងអ្វីដែលលោកគ្រូបានលើកឡើងហើយគាត់ថាការធ្វើគោលនយោបាយឬមួយក៏ការធ្វើផែនការប្រសិនបើមិនមានការអនុវត្តពីខាងក្រោមទេគឺដូចជាស្មើនឹងกระดาษសមួយសន្លឹកអញ្ចឹងហើយគាត់គិតថាវាមិនមានប្រយោជន៍អីទេបើសិនជាយើងមិនមានការអនុវត្តជាក់ស្ដែងហើយគាត់គិតថាអ្នកដែលអនុវត្តនោះគឺជាតួនាទីរបស់យើងគ្រប់គ្នាក្នុងគ្រប់កម្រិតបន្ថែមនៅក្នុងគណៈយុឋានផែនធ្វើផែនការគណៈយុឋានអប់រំឬមួយក៏មន្ទីរអប់រំខេត្តការិយាល័យអប់រំស្រុកក្រុងខណ្ឌជាដើមហើយមួយវិញទៀតគាត់គិតថាការធ្វើផែនការនេះការធ្វើផែនការនេះមានសារៈប្រយោជន៍ហើយវាអាចឈប់ខ្ញុំចង់ភ្លេចចាគាត់ចង់និយាយថាsorry Dr. Barbara can you like re-say again like the last now basically we have good policies, we have good intentions with the planning, but I think it is teachers who will start to make the difference because they are working directly. Yes, okay, good. Okay ហើយគាត់និយាយខ្ញុំផ្លែគាត់និយាយចំណុចមួយទៀតហ្នឹងគឺគាត់ថាការអនុវត្តផែនការឬមួយក៏ការអនុវត្តគោលនយោបាយទាំងនោះគឺជាតួនាទីសំខាន់របស់គ្រូបង្រៀនដោយសារតែពួកគាត់ហ្នឹងគឺជាអ្នកឈរនៅមុខសិស្សបង្រៀនសិស្សផ្ទាល់ទំនាក់ទំនងជាមួយសិស្សផ្ទាល់ហើយចាពួកគាត់ត្រូវតែមានការយល់ដឹងនិងមានឆន្ទៈខ្ពស់ដើម្បីធ្វើការផ្លាស់ប្ដូរទាំងនេះ Thank you. Would someone else like to join in the conversation? Thank you to Vivon. It would be lovely to hear someone else. Maybe someone in teacher training centres, because they have a heavy responsibility in changing the mindsets of teachers.
I have just looked in the chat box and I've translated this. School management community teachers need to know the vulnerable students in the schools and plan to help them. Yes, they do, but in my experience, and my experience is just limited to Kampong Thom province, that there are good teachers, there are good principals who were really following up their vulnerable students. You know, we are saying they need to do this, they need to do that. There are teachers and principals who are already working very, very hard to support their vulnerable children. ចាគាត់ថាគាត់មានបទពិសោធន៍មួយចំនួនក៏ពិតមែនប៉ុន្តែគាត់គិតថាវាមិនមែនជាបទពិសោធន៍ដែលយើងអាចយកវាមកមកវាតម្លៃប្រព័ន្ធអប់រំរបស់កម្ពុជាទាំងមូលទេដោយសារគាត់មានបទពិសោធន៍នៅក្នុងខេត្តកំពង់ធំថាគ្រូក៏ដូចជានាយកសាលាមួយចំនួនគាត់មិនចង់ធ្វើការផ្លាស់ប្ដូរហើយខ្ញុំបានឃើញ comment របស់លោកគ្រូម្នាក់ក៏សួរពីសំណួរម្ដងទៀតអញ្ចឹងសំណួរសួរថាតើបន្ទាប់ពីសិក្ខាសាលាមួយនេះថាតើយើងគួរធ្វើអ្វីបន្តទៀតដើម្បីឆ្ពោះទៅរកការអប់រំប្រកបដោយបរិយាបន្ន So there is good practice. There is very good practice happening, but we need more of it. ចាគាត់និយាយថាគាត់តាមបទពិសោធន៍របស់គាត់ហ្នឹងគាត់ឃើញមានការផ្លាស់ប្ដូរមួយចំនួនការអនុវត្តមួយចំនួនដែលល្អប៉ុន្តែគាត់គិតថាយើងត្រូវតែធ្វើបន្ថែមទៀតវាអត់ទាន់គ្រប់គ្រាន់ទេ We need to Sorry, go ahead. អូខេខ្ញុំសូម share បទពិសោធន៍តិចតើយើងគួរធ្វើអ្វីដើម្បីឲ្យវិស័យអប់រំបរិយាបន្នហ្នឹងអាចកាន់តែវាមានការផ្លាស់ប្ដូរនិងរីកចម្រើនទៅមុខខ្ញុំអាចសូមផ្ដោតទៅលើចំណុចធំចំនួន2ទី1គឺផ្ដោតទៅលើ service delivery ហើយនិងទី2យើងផ្ដោតទៅលើ enabling environment យើងឃើញថានៅក្នុង block ទាំងពីរនេះគឺមាន block តូចៗជាច្រើនដែលគ្រប់គ្រងឲ្យមានការអប់រំបរិយាបន្នឬក៏ការអប់រំបរិយាបន្នឬក៏ការធ្វើផែនការហ្នឹងកាន់តែវាមានសុខភាពនិងកាន់តែល្អគឺនៅក្នុង service delivery នេះយើងត្រូវគិតទៅលើចំណុចដូចជាគ្រូបង្រៀនយើងមិនអាចផ្ដោតទៅលើបន្ទោសទៅលើតែគ្រូបង្រៀនទៅផ្លាស់ប្ដូរទេយើងត្រូវគិតទៅដល់ទី1គ្រូបង្រៀនទី2ហេដ្ឋានរចនាសម្ព័ន្ធដែលយើងបានលើកមកដូចជាបន្ទប់ទឹកដូចជាបរិស្ថានថ្នាក់រៀនអីចឹងទី3គឺយើងនិយាយអំពី learning material ទី4ហើយអាហ្នឹងចំណុចទីនៅក្នុងយើងត្រូវគិតដែរទៅពីកម្មវិធីសិក្សាប៉ុន្តែកម្មវិធីសិក្សានោះវាសមស្របឬក៏មានភាពបត់បែនស្របទៅនឹងពិការភាពហើយទៅយើងគិតអំពីការធ្វើ assessment ហ្នឹងមានដូចជាយើងនិយាយអំពីការធ្វើ screening ការធ្វើ referral អីចឹងហើយនឹងចំណុចមួយទៀតគឺជាផ្ដោតទៅលើការផ្ដល់ការគ្រប់គ្រងដូចជា device ផ្សេងហើយបន្ទាប់ចំណុចមួយទៀតដែលយើងគួរតែផ្ដោតដែរនោះគឺការបដូរនៅអេយ៉ាប័តរបស់សង្គមក៏ដូចជាគ្រូបង្រៀនសម្រាប់ផ្ដោតទៅលើកុមារពិការការចូលរួមជាថវិកាផ្សេងពីសហគមន៍ឬក៏ពីអាណាព្យាបាលហើយនឹងមួយទៀតនោះគឺថាយើងត្រូវធ្វើម៉េចឲ្យកុមារពិការដែលមានពិការភាពឬក៏សង្គមទាំងមូលឃើញថាតើអាការអប់រំនឹងវាមានប្រយោជន៍អីសម្រាប់អ្នកដែលមានពិការភាពបាទអានេះគឺចំណុចដែលយើងនិយាយអំពីចំណុចទី1ចំណុចទី2នោះគឺយើងនិយាយពី enabling environment ហ្នឹងយើងគួរផ្ដោតទៅលើចំណុច4គឺទី1ថាតើគោលនយោបាយនិងច្បាប់នានាដែលយើងចង់ឲ្យមានការចូលរួមឬក៏ការលើកកម្ពស់ការចូលរួមរបស់កុមារមានពិការភាពហ្នឹងគឺវាល្អឥតខ្ចោះឲ្យរនៅឬក៏ផ្ដល់អត្ថប្រយោជន៍ឲ្យគាត់រនៅពីយើងនិយាយអំពី evidence base ឬក៏ data ដែលយើងប្រមូលមកហ្នឹងតើវាឆ្លើយតបទៅនឹងព្រោះធម្មតាអ្វីដែលខ្ញុំបានដឹងគឺ data រាល់ថ្ងៃនេះគឺយើងប្រមូលអំពីអ្នកដែលនៅក្នុងសាលា
ប៉ុន្តែយើងប្រមូលបានប្រមាណថាយើងប្រមូលទិន្នន័យពីកុមារដែលមានពិការភាពតែយើងបានផ្ដោតទៅលើតម្រូវការរបស់គាត់ហើយនៅ specific need របស់គាត់ហើយនៅជាអ្វីដែលខ្ញុំបានដឹងគឺអត់ទាន់បានឆ្លើយតបទៅណានឹងឡើយទេយើងក៏ប្រមូលតែមានពិការនេះពិការនោះប៉ុន្តែយើងអត់ឆ្លើយតបទៅនឹងតម្រូវការមួយរបស់គាត់ទេចំណុចមួយទៀតដែរដើម្បីឲ្យមានការអប់រំមួយមានការអប់រំកាន់តែល្អនោះគឺការ leadership និង management ក៏គួរតែមានកាន់តែគួរចង់និយាយថា leadership ជួនកាលនៅក្នុងថ្នាក់ក្រសួងនោះវាមានហើយប៉ុន្តែនៅក្នុងថ្នាក់ក្រោមនោះវាអត់ទាន់មានអញ្ចឹង leadership វាត្រូវមាននៅគ្រប់កម្រិតទាំងអស់ដើម្បីឲ្យយើងអាចផ្លាស់ប្ដូរបរិបទអប់រំបរិយាបន្នបាននៅចំណុចចុងក្រោយនេះគឺ allocation fund ព្រោះជាទៅយើងអត់មានយើងផ្ដោតទៅលើតែឲ្យគ្រូផ្លាស់ប្ដូរឲ្យគ្រូអីប៉ុន្តែយើងអត់និយាយអំពី allocation fund សម្រាប់ support នឹងយើងអត់បាននិយាយអំពី resource support អីចឹងវាក៏មិនអាចធ្វើឲ្យការអប់រំនឹងបានជោគជ័យដែរអញ្ចឹងសរុបមកគឺយើងទៅផ្ដោតទៅលើចំណុចធំពីរគឺទីមួយទៅលើ service delivery និងទីពីរគឺផ្ដោតទៅលើ enabling environment បាទអរគុណThere's a lot. You'll have to synthesize that. Yes. He says that he said there are two things that we can do. So the first thing is that is related to service delivery. So that means that teachers play a very important role in implement the inclusive education, and also we have to ensure that we have good infrastructure, we have good learning materials, we have to assess our student learning progress, and we have to support them through different learning materials such as learning devices, provide them with learning devices, and we also have to change their mindset and provide them some financial support if they are in need. And last but not least, we have to ensure that people have the knowledge and understand that it is important to teach or provide to meet the need of those who have the special needs. Okay. And and this is the first point, and the second point is that he says that we have to have an enabling environment for those who have those with special needs. Yeah. And this can be done by school leadership management. Yes. As the leaders, the school principal have to ensure that all students, including those who with special needs, have access to quality of education. And we have to collect some data, not just the number of students with special needs, but also the real needs of those students. Because currently we just have the data of the number of students with special needs, but we don't have the exact data telling of what they need. Yes, you don't have the breakdown of the disabilities. I think you just call them slow learners, but as you could see that, I had students with ADHD, but they were very intelligent. They just found it difficult to sit still, This should not undermine their progress. So we need to understand the different special needs that are present in our classrooms and how we deal with them. Very good points. Thank you for your input. គាត់ថានេះគឺជាកំណត់ដ៏ល្អមួយហើយគាត់គិតថាយើងគួរតែដោះស្រាយនៅតម្រូវការរបស់សិស្សដែលគាត់មានលក្ខណៈពិសេសដែលគាត់មានតម្រូវការពិសេសចា I think we have one more hand up. Maybe we can make that the last. And then we will hand over. So we have a hand up from. Would you like to start sharing, please? It's me. More quiet? Yes. It's okay. Thank you for your giving me time. I'm sorry that I just to hear and just. Okay, let me say in Khmer.
ចំពោះសំណួរដូចការលើកឡើងថាយើងមានអន្តរាគមន៍អីខ្លះនាពេលខាងមុខសម្រាប់អនុវិស័យមធ្យមសិក្សា just only for the secondary education subsector, and also we have involved with the primary and early childhood. យើងមានត្រៀមយុទ្ធសាស្ត្រអនុវិស័យមធ្យមសិក្សាហើយក៏ត្រៀមនឹងយុទ្ធសាស្ត្រអនុវិស័យទាំង3ផងដែរដើម្បីធ្វើផែនការទិសដៅទៅ10ឆ្នាំខាងមុខឯកទៅលើអ្វីដែលជាគោលការណ៍ដែលយើងត្រូវធ្វើហើយនៅក្នុងយុទ្ធសាស្ត្រដែលយើងរៀបចំហ្នឹងមានន័យថាយើងទី1ត្រូវជួយដល់នៅចំនួនឬការប្រមូលសិស្សតាមលទ្ធភាពដែលអាចចូលរៀនបានឲ្យបានកើនដូចខ្ញុំបានលើកពីម្សិលមិញ at least 80% at secondary school that receive from primary. This the first thing that we try. ចឹងវាស៊ីទៅនឹងការប្រមូលសិស្សចូលរៀនផ្ដល់នូវសមត្ថភាពហើយបរិយាបន្នចំណុចទី2ក៏យើងបាន focus ទៅលើជនជាតិដើមភាគតិចឬក៏ជនដែលងាយរងគ្រោះហើយក្នុងនោះយើងដោយសារបដិបត្តិនៃSIGA នេះជាបើសម្រាប់ខ្ញុំជាបដិបត្តិថ្មីនៅកម្រិតដែលយើងធ្វើប៉ុន្តែយើងក៏មិនខុសពីការអប់រំក្រៅប្រព័ន្ធមិនខុសពីការអប់រំពិសេសមិនខុសពីអន្តរាគមន៍ផ្សេងទៀតនេះជាចំណុចគោលដៅទី2ដែលយើងប្រមូលសិស្សទី3មានន័យថាយើងធ្វើកិច្ចការជាមួយនឹងសហគមន៍ផ្ទាល់តែម្ដង we convert all to belong to be to transfer the community to be the owner right yeah ចឹងក៏ឲ្យគាត់ខ្លាយទៅជាម្ចាស់របស់សាលាទើបគាត់អាចជួយឲ្យក្មេងនៅក្នុងសាលាបានហើយជាមួយគ្នានោះយើងនឹងធ្វើការជាមួយនឹងក្រុមប្រឹក្សាកុមារយុវជនដែលគ្នាគាត់ក៏ដឹងថាអ្នកណាចរិតយ៉ាងម៉េចអ្នកណាប្រឈមអីហើយសហការជាមួយអាជ្ញាធរដើម្បីធ្វើកិច្ចការនេះឲ្យបានល្អដើម្បីយើងគិតថាទៅមុខយើងនឹងឈានទៅសម្រេចគោលដៅទាំងអស់គ្នាដោយមិនទុកឲ្យអ្នកណាម្នាក់ចោលយើងក៏បានសហការមួយសាកលវិទ្យាល័យដើម្បីផ្សារភ្ជាប់រវាងអនុវិស័យមធ្យមទៅនឹងឧត្តមសិក្សាដើម្បីឲ្យពួកគាត់បានត្រៀមខ្លួនរួចជាស្រេចទី1គាត់អាចចេះបំណិននៅបញ្ចប់នៅ lower secondary ឬក៏គាត់បន្តទៅ upper secondary ហើយគាត់មានជំនាញទៅតាម talent ទៅតាមកុសលរបស់គាត់ដើម្បីចាប់ទៅរកនៅសាកលវិទ្យាល័យដើម្បីបន្តមានន័យថាមិនមែនសិស្សទាំងអស់គាត់បានទៅចូលរៀនមហាវិទ្យាល័យទេប៉ុន្តែនៅពេលដែលគាត់បញ្ចប់នៅកម្រិតណាមួយនៅមធ្យមសិក្សាគាត់អាចឈានទៅបន្តការងារនៅក្នុងទីផ្សារការងារបានខ្ញុំសូមចូលរួមអន្តរាគមន៍ប៉ុណ្ណឹងហើយបើយើងទាមទារឲ្យរដ្ឋាភិបាលវិនិយោគអីច្រើនហ្នឹងខ្ញុំមិនសង្ឃឹមទេប៉ុន្តែសំខាន់យើងត្រូវតែធ្វើឲ្យសហគមន៍គាត់មានតម្រូវការ we will create a demand from the community and we are the best we will provide the best service to our client it means that the school should be provide the best teaching to the student and especially teacher and students shall be work closely together សូមអរគុណបាទI think I got that, Lang. What I would say too is you're right. It needs to start at grassroots level. It needs to be in communities, and teachers and principals have to be accountable for providing the education services. There has to be accountability. Lang, could you translate that for me for everyone? Accountability. There has to be accountability of schools in providing or for providing the best education possible. គាត់និយាយថាវាមានសារៈសំខាន់យើងត្រូវតែមានតម្លាភាពនិងមានគណនេយ្យភាពតកតងទៅនឹងការធ្វើផែនការនិងការអនុវត្តផែនការ in my career, because I was in the private sector, a school principal, I was 100% accountable to all the parents who put their children in my school because they were paying thousands of dollars for their education. But whether you are in the private sector or the public sector, if I was working in a public school, I would still be 100% accountable to the people
who put their children in my care and who trust me to deliver a good service. គាត់និយាយថាក្នុងនាមជាគ្រូគាត់បានមានតម្លាភាពជាមួយនឹងឪពុកម្ដាយរបស់សិស្សដោយសារតែអំពីការរៀនសូត្ររបស់កូនរបស់ពួកគាត់ហើយដោយសារតែពួកគាត់យល់ឃើញគាត់យល់ថាសិស្សឬមួយក៏ឪពុកម្ដាយគាត់ហ៊ានចំណាយលុយរហូតដល់រាប់ពាន់ដុល្លារដើម្បីឲ្យកូនគាត់ទទួលបាននូវការអប់រំដែលមានគុណភាពមួយអញ្ចឹងគាត់គិតថាវាមានសារៈសំខាន់ណាស់យើងត្រូវតែឲ្យឪពុកម្ដាយគាត់ដឹងអំពីការសិក្សារបស់កូនគាត់ And when I'm sitting in the office of a school principal in Barai district and he is saying, why do I need a plan? I am thinking, this man is not providing the best service he can. ហើយគាត់ធ្លាប់បាននិយាយជាមួយនឹងមន្ត្រីឬមួយក៏គ្រូនៅក្នុងមន្ទីរអប់រំខេត្តម្នាក់ហើយដែលគ្រូម្នាក់នោះគាត់បានចោទសួរមករកស្រីវិញថាហេតុអ្វីយើងត្រូវធ្វើផែនការហើយគាត់ជឿថាបុគ្គលម្នាក់នេះគឺគាត់មិនបានផ្ដល់នូវសេវាកម្មអប់រំល្អឲ្យសិស្សគ្រប់គ្នាឡើយ Okay, I think now we have gone a little bit over our discussion time, but I really appreciate hearing your opinions and your views, and I think everyone has said very positive things. So thank you very much for your engagement. I really appreciate it. I put myself in your group. So if you have any questions or any further comments to make, either in Khmer or I know some of you have good English, I can translate the Khmer or put them in English and I will be very happy to respond to anything you might like to ask. So thank you very much and we'll now hand over. ចឹងឥឡូវគាត់បានបញ្ចប់គេថាសិក្ខាសាលារបស់គាត់ហើយអញ្ចឹងគាត់ថាបើសិនបើមានលោកគ្រូអ្នកគ្រូណាមានមតិយោបល់បន្ថែមទៀតសូមសរសេរនៅក្នុងប្រអប់សារហើយគាត់នឹងមើលហើយដោយគាត់ translate តាម Google ហើយគាត់នឹងឆ្លើយតបតាមនេះហើយចា៎ So let's hand over to the person who is giving the concluding remarks. ចាសូមអរគុណដល់លោកស្រីបណ្ឌិត Barbara Devini ចាសម្រាប់កិច្ចពិភាក្សាក៏ដូចជាការធ្វើនៅបទបង្ហាញសម្រាប់រយៈពេលពេញមួយព្រឹកនេះតែម្ដងចា Thank you very much Dr. Barbara for giving the presentation and discussion this morning ហើយជាកិច្ចបន្ទាប់នេះចានាងខ្ញុំក៏សូមអនុញ្ញាតគ្រប់អញ្ជើញលោកកងសផាណាអនុប្រធាននាយកដ្ឋានគោលនយោបាយដើម្បីមានមតិបូកសរុបក៏ដូចជាបិទកម្មវិធីសិក្ខាសាលាបណ្ដុះបណ្ដាលនេះតែម្ដងចាសូមគ្រប់អញ្ជើញបាទសូមអរគុណបាទសូមជំរាបសួរអាដាមលោកទាវលោកស្រីដែលមានវត្តមាននៅទីនេះបាទអញ្ចឹងដោយដុកទ័រ Barbara គាត់បានបង្ហាញជូនរយៈពេល3ថ្ងៃនេះហើយគឺមានការងារជាច្រើនដែលយើងត្រូវស្វែងយល់ពីការផាត់ចេញពីសង្គមក៏ដូចជាការរៀបចំផែនការសម្រាប់ការអប់រំបរិយាបន្នហើយគោលដៅហ្នឹងគឺសម្រាប់បាននៅចក្ខុវិស័យរបស់ក្រសួងអប់រំនិងគោលដៅអភិវឌ្ឍប្រកបដោយចីរភាពដែលយើងមាន SDG 4បាទអញ្ចឹងខ្ញុំយល់ថាតាមរយៈការបណ្ដុះបណ្ដាលការបង្ហាត់បង្ហាញពីដុកទ័រ Barbara ហើយក៏មានអ្នកបកប្រែក៏ដូចជាការសម្របសម្រួលមួយចំនួនខ្ញុំគិតថាអាដាមលោកស្រីបាទមានវត្តមានរយៈពេល3ថ្ងៃនេះអាចយល់ជ្រាបបានច្រើនបាទតាក់ទងទៅនឹងនិយមន័យបាទព្រោះយើងក្នុងសិក្ខាសាលានេះគឺផ្ដោតទៅលើការស្វែងយល់បាទអញ្ចឹងតាក់ទងទៅនឹងនិយមន័យនៃពាក្យថា social inclusion បាទការផាត់ចេញពីសង្គមហ្នឹងមានន័យថាម៉េចបាទហើយនៅក្នុងបរិបទពិភពលោក
ក៏ដូចជាបរិបទកម្ពុជាតើយើងគិតទៅលើវិមាត្រអីខ្លះបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបន្តិចដោយសារតែដូចការបូកសរុបនេះគឺយើងផ្ដោតទៅលើការផាត់ចេញពីសង្គមគឺផ្ដោតទៅលើទី1គឺសង្គមផ្ទាល់បាទសង្គមហ្នឹងគឺអប់រំយើងហ្នឹងគឺនៅក្នុងសង្គមនិងផ្នែកសង្គមតែម្ដងបាទការអប់រំគឺជាផ្នែកមួយនៃសង្គមហើយវាមានសេវាកម្មសុខភាពអីចឹងនៅឋានដីធ្លីអីចឹងណាបាទហើយផ្នែកទី2គឺយើងផ្ដោតទៅលើបញ្ហាសេដ្ឋកិច្ចបាទពាណិជ្ជកម្មការចិញ្ចឹមជីវិតទីផ្សារការងារអីជាដើមហើយមួយទៀតតកតងទៅនឹងវប្បធម៌បាទវប្បធម៌ដូចជាតកតងរឿងពិធីបុណ្យការប្រពៃណីជីវិតនៅភូមិអីជាដើមហើយមួយទៀតដែរហ្នឹងគឺទៅលើផ្នែកនយោបាយបាទការរើសអើងការពារច្បាប់ការទទួលសិទ្ធិអីជាធិបតេយ្យជាដើមបាទអញ្ចឹងនៅគ្រប់ទិដ្ឋភាពទាំងអស់នេះគឺវាតែងតែមានការរើសអើងបាទការផាត់ចេញពីសង្គមដែលយើងបានសិក្សាមើលទៅគឺវាមានគ្រប់ទិដ្ឋភាពទាំងអស់អញ្ចឹងដែលឡែកវិស័យអប់រំគឺជាផ្នែកមួយនៃសង្គមដែលយើងត្រូវផ្ដោតយកចិត្តទុកដាក់បាទទៅលើបញ្ហាការផាត់ចេញពីសង្គមមានន័យថាការផ្ដោតការផ្ដល់ឱកាសទៅឲ្យជនដែលងាយរងគ្រោះបាទជនដែលគេរើសអើងបាទដូចជាក្នុងឧទាហរណ៍ដែលបានបញ្ជាក់ហ្នឹងគឺឧទាហរណ៍ថាកុមារហ្នឹងមានពិការភាពបាទអញ្ចឹងគាត់មិនអាចមានមធ្យោបាយឬក៏អាចធ្វើដំណើរមករៀននេះដូចនៅក្នុងថ្នាក់ដូចសិស្សធម្មតាបានទេអញ្ចឹងយើងត្រូវមានមធ្យោបាយក្នុងការផ្ដល់ជូនគាត់ក៏ដូចជាការអប់រំយើងមានថ្នាក់ពិសេសអីចឹងកម្មវិធីអប់រំពិសេសអីនឹងជាដើមបាទសម្រាប់កុមារហើយសម្រាប់ជនជាតិដើមភាគតិចបាទហ្នឹងបើសិនបើយើងអត់គិតពីពួកគាត់ប្រើភាសារបស់គាត់ហ្នឹងគឺយើងអត់អាចផ្ដល់សេវាអប់រំបានទេអញ្ចឹងបានជាមានការអប់រំពហុភាសាជាដើមបាទយើងមានថ្នាក់ដែលប្រើភាសាជនជាតិដើមរបស់គាត់ផងហើយនឹងប្រើភាសាខ្មែរផងបាទអញ្ចឹងទាំងអស់ហ្នឹងគឺសុទ្ធតែជាទិដ្ឋភាពដែលយើងអាចបញ្ចូលបាទអញ្ចឹងកន្លងមកមានផែនការក្នុងការបញ្ចូលការអប់រំផ្សេងបាទចូលទៅក្នុងបញ្ចូលគ្នាណាបាទដែលយើងហៅថាពីមុនយើងហៅថាការអប់រំបញ្ចូលគ្នាដល់ក្រោយមកទៀតគឺយើងប្រើពាក្យអប់រំបរិយាបន្នបាទដែលឈ្មោះនេះវាពេលខ្លះមន្ត្រីអប់រំបាទឬក៏មជ្ឈដ្ឋានទូទៅហ្នឹងគាត់អត់ទាន់ជ្រួតជ្រាបនៅពាក្យនេះច្បាស់ទេបាទអញ្ចឹងបានជាចាប់ផ្ដើមបើកឆាកពឹបហ្នឹងគឺយើងចាប់ផ្ដើមឲ្យនិយមន័យអញ្ចឹងតាក់ទងរឿងបរិយាបន្ននេះឬក៏ផាត់ចេញពីសង្គមពេលខ្លះអត់ទាន់យល់ច្បាស់ពាក្យហ្នឹងទេបាទអញ្ចឹងហើយបានជាយើងមានការពិបាកក្នុងការសរសេរបញ្ចូលទៅក្នុងផែនការបាទអញ្ចឹងសម្រាប់អ្នករៀបចំផែនការអប់រំគឺឆ្លុះបញ្ចាំងពីគ្រប់ទិដ្ឋភាពទាំងអស់នេះបាទអញ្ចឹងបានជាថ្ងៃនេះគឺរយៈពេល3ថ្ងៃនេះគឺអញ្ជើញអស់លោកស្រីជានឹងនាំមន្ទីរបាទតំណាងឲ្យមន្ទីរបាទហើយជាពិសេសនេះឃើញមានខាងផែនការចូលរួមច្រើនបាទខាងផែនការនៅមន្ទីរនេះគឺជាអ្នករៀបចំផែនការ AOP អីជាដើមអញ្ចឹងដែលត្រូវយកចិត្តទុកដាក់ផ្ដោតខណ្ឌទៅលើការងារអប់រំបរិយាបន្ននេះបាទអញ្ចឹងមានទិដ្ឋភាពផ្សេងទៀតដូចជាផលប៉ះពាល់ដែលកើតឡើងចេញពីការរើសអើងពីសង្គមអញ្ចឹងបើសិនបើយើងអត់បានគិតគូរដល់ពួកគាត់កុមារដែលមានពិការភាពកុមារដែលគាត់នៅតាមចើមខ្នល់បាទអីហ្នឹងគឺយើងអត់បានយកចិត្តទុកដាក់ជាមួយគាត់អញ្ចឹងមានន័យថាយើងបោះបង់គាត់ហើយអញ្ចឹងយើងអត់អាចសម្រេចគោលដៅរបស់សកលដែលយើងហៅថា SDG 4ពេលហ្នឹងគឺអត់មានឲ្យជនណាម្នាក់ដែលមិនបានការទទួលបានការអប់រំទេបាទ no one left behind ដែលជាគោលដៅរួមទាំងអស់គ្នាបាទហើយដាក់ទិសដៅហ្នឹងច្រើនមកហើយបាទតាំងពី EFA វាអាដាមលឹមស្ទាលោកបានបញ្ជាក់កម្មវិធីបើកអញ្ចឹងគឺ15ឆ្នាំមុនហ្នឹងគឺបាទតាំងពី2000ដល់2015ហ្នឹងគឺគោលដៅថាអប់រំទាំងអស់គ្នាបាទទាំងអស់គ្នាដើម្បីការអប់រំអញ្ចឹងយើងសរសេរពាក្យស្លោកហ្នឹងគ្រប់កន្លែងអញ្ចឹងសាលារៀន
ភាគច្រើនដែលដៀងទៅហ្នឹងឃើញឯងបាទនៅសាលាបឋមសិក្សាឬក៏នៅកន្លែងទីសាធារណៈមួយចំនួនឃើញពាក្យស្លោកទាំងអស់ហ្នឹងបាទដើម្បីលើកកម្ពស់ធ្វើម៉េចឲ្យមានការប្រមូលប្រមាចូលរៀនបាទគ្រប់រូបភាពទាំងអស់បាទទាំងវិស័យឯកជនវិស័យរដ្ឋបាទក៏ដូចជាអង្គការអីផ្សេងបាទគឺអត់ទុកឲ្យកុមារហ្នឹងនៅទំនេរទេបាទហើយកន្លងមកទៀតយើងមានច្បាប់បាទតាក់ទងទៅនឹងការអប់រំបាទហើយនាយកដ្ឋានគោលនយោបាយក៏បានសិក្សាអំពីការស្រាវជ្រាវមួយដែលយើងចង់ដាក់បញ្ចូលបាទការអប់រំហ្នឹងជាកាតព្វកិច្ចបាទអញ្ចឹងលោកស្រីប្រហែលជាធ្លាប់ចូលរួមក្នុងការផ្ដល់សម្ភារមួយចំនួនហើយក៏ដូចជាចំណោទសម្រួលការងារនេះបាទអញ្ចឹងយើងបានធ្វើការសិក្សាស្រាវជ្រាវទៅលើការដាក់កាតព្វកិច្ចការអប់រំ compulsory education អាហ្នឹងដើម្បីជាការជំរុញមួយដែរព្រោះកុមារខ្លះគាត់បើយើងគិតទៅរូបរាងកាយបាទมันមានវិការភាពទាំងបញ្ញាទាំងអីទេគាត់មានកាយសម្បទានមាំមួនប៉ុន្តែគាត់អត់បានចូលរៀនដែរបាទគាត់នៅតាមចាមខ្នល់ដូចកុមារយើងឃើញថាគាត់ឃើញសុំទៀនសុំអីអញ្ចឹងទៅពេលសួរទៅយើងការបានរៀនខ្លះយើងការអត់ខ្លះអញ្ចឹងណាបាទអញ្ចឹងទាំងអស់នេះគឺមានន័យថាយើងចង់ដាក់ជាកាតព្វកិច្ចប៉ុន្តែការសិក្សាហ្នឹងគឺយើងចេញជា recommendation មួយចំនួនដែរទូនថ្នាក់ដឹកនាំប៉ុន្តែដោយសារតែពិនិត្យមើលទៅលើទស្សនវិជ្ជាបាទទាំងសេដ្ឋកិច្ចទាំងនយោបាយផ្សេងៗទាំងហ្នឹងគឺថាដឹកនាំក៏មិនទាន់បានសម្រេចទៅលើការរៀបចំយន្តការឲ្យមានជាច្បាប់អប់រំកាតព្វកិច្ចអប់រំមួយដែរបាទព្រោះថាយើងត្រូវមានដំណាក់កាលច្រើនទៀតព្រោះកាលណាកាតព្វកិច្ចអប់រំកាតព្វកិច្ចនៃការសិក្សាគឺកាលណាក្មេងគាត់នៅខាងក្រៅបានន័យថាគាត់អត់ចូលសាលាគេអាចសួរនាំហើយអញ្ចឹងម៉ែឪអាណាព្យាបាលហ្នឹងគឺគាត់ប្រឈមនឹងការដាក់ពិន័យបាទពីដើមឡើយកាលសម័យសង្គមរាស្ត្រអីតាំងពីមុនហ្នឹងគឺយើងមានបញ្ហាបែបនេះការដាក់ជាកាតព្វកិច្ចបាទមានការពិន័យអីជាដើមអញ្ចឹងសម្រាប់ទីផ្សេងៗក៏គេពិន័យយ៉ាងដែរបាទកណាចូលរៀនអត់បានអីអញ្ចឹងគឺណាព្យាបាលអាចពិន័យលើកទី1សួរនាំបាទទី2អាចផាកពិន័យបាទទី3កម្រិតធ្ងន់ធ្ងរអាចជាប់ពន្ធនាគារអីជាដើមបាទអញ្ចឹងវាមានកម្រិតនៃការដាក់ហ្នឹងបាទអញ្ចឹងបើសិនជាទិសដៅទៅខាងមុខបាទបើសិនជាអាចមានកម្រិតណាមួយនោះដែលអាចយកទៅអនុវត្តព្រោះនៅក្នុងនោះមានជាយុទ្ធសាស្ត្រមួយចំនួនដែរដែលស្នើទៅក្រសួងអប់រំក៏ដូចជាទីគីពាក់ព័ន្ធបាទក្នុងការពិនិត្យមើលថាធ្វើម៉េចប្រមូលកុមារឲ្យបានចូលរៀនគ្រប់ទាំងអស់គ្នាបាទហើយចាក់តងទៅនឹងការផាត់ចេញពីសង្គមនេះដែរវាពាក់ព័ន្ធនឹងកត្តាផ្សេងទៀតដូចដុកទ័របាបារ៉ាបាទគាត់បានបង្ហាញពីឧទាហរណ៍បាទនៃការរើសអើងបាទអញ្ចឹងការរើសអើងហ្នឹងមិនមានន័យថាសង្គមមជ្ឈដ្ឋានទូទៅរើសអើងគាត់ទៅមុខទេជួនកាលគាត់មានអារម្មណ៍ថាគាត់ហ្នឹងត្រូវបានគេរើសអើងតាមពិតគេអត់រើសអើងទេប៉ុន្តែគាត់រើសអើងខ្លួនគាត់បាទអញ្ចឹងម្សិលមិញដូចជាមានអ្នកចូលរួមច្រើនដែលនិយាយពីថាគាត់ធ្លាប់មានបទពិសោធន៍គាត់ទៅរៀនអញ្ចឹងទៅគាត់ត្រង់ជីវភាពក្រជាងគេគាត់មិនសូវចូលជំនុំគេចោះអីចឹងណាបាទហើយមួយទៀតថាបាទក្រីក្រអីចឹងទៅយើងមិនសូវហ៊ានរាប់អានគេអញ្ចឹងបាទភាពរើសអើងហ្នឹងគឺវាមានគ្រប់បែបយ៉ាងគាត់ថាសំខាន់គឺយើងមើលពីទស្សនវិជ្ជាទាំងអស់នោះតើកម្រិតណាបាទអញ្ចឹងការរើសអើងជាទូទៅគឺវាចេញពីទី1ជនជាតិភាគតិចមានន័យថាយើងមានភាគច្រើនមានភាគតិចបាទកាលណាមានភាគច្រើនមានភាគតិចគឺតែងតែរើសអើងគ្នាឧទាហរណ៍ថាយើងរស់នៅបែបសង្គមរបស់យើងនេះយើងអនាម័យល្អអីចឹងទៅហើយយើងទៅឃើញជនជាតិដើមភាគតិចគាត់នៅតាមរបៀបការរស់នៅរបស់គាត់មានផ្ទះទូចបាទហើយគាត់នៅតាមដងអូអីអញ្ចឹងពេលខ្លះឃើញគាត់ស្ទើរមានអនាម័យអីអញ្ចឹងបាទអញ្ចឹងអាចនឹងមានការរើសអើងជាតិសាសន៍បាទជាតិសាសន៍ក៏ជាបញ្ហាប្រឈមមួយដែរបាទយើងគិតពីជននេះជាតិ
ចិត្តសាសនេះសាសនោះអញ្ចឹងទៅធ្វើឲ្យយើងមិនមានការរាប់អានបាទហ្នឹងមួយហើយទី2ដោយឧទាហរណ៍ដុកទ័របាបារ៉ាគាត់បញ្ជាក់អញ្ចឹងគាត់ថាគាត់មកនៅក្នុងប្រទេសមួយដែលគាត់អត់និយាយភាសាខ្មែរអត់និយាយភាសារបស់គាត់អញ្ចឹងគាត់មានអារម្មណ៍រើសអើងខ្លួនគាត់បាទទី2សាសនាបាទយើងដឹងហើយសាសនាវាតាក់ទងនឹងទំនៀមទម្លាប់បាទសាសនាការគោរពអីពិធីអីផ្សេងៗអញ្ចឹងវាមានភាពខុសៗគ្នាអញ្ចឹងសម្រាប់សាសនាចម្រុះបាទដែលកន្លងមកយើងឃើញប្រទេសយើងគឺយើងមានសាសនាពុទ្ធថាបាទហើយមានសាសនាផ្សេងៗទៀតដែលសម្រាប់ជនជាតិគាត់គោរពបាទមួយទៀតតាក់ទងរឿងទំនោរផ្លូវភេទអាហ្នឹងក៏មានភាពរើសអើងដែរដោយដុកទ័របានបញ្ជាក់មកអញ្ចឹងគឺបាទគាត់មានភេទគាត់ស្រឡាញ់ភេទដូចគ្នាអីអញ្ចឹងបាទឬក៏ចរិតលក្ខណៈរបស់គាត់ខុសពីភេទដើមរបស់គាត់ថាស្រីអញ្ចឹងតែគាត់ចរិតក្នុងប្រុសអីអញ្ចឹងបាទឬក៏ប្រុសចរិតក្នុងស្រីអីគឺធ្វើឲ្យគាត់មិនចូលចំណុំគេចោះដែរបាទការប្រកាន់វណ្ណៈមានន័យថាតាក់ទងទៅនឹងអ្នកមានអ្នកក្របាទពូជសាសន៍អីជាដើមបាទអាយុក៏ជាបញ្ហាអាចរើសអើងដែរបាទក្មេងមិនអាចរាប់អានមួយចាស់បានបាទអីចឹងហ្នឹងក៏ពេលខ្លះធ្វើឲ្យមានភាពរើសអើងពិការភាពបាទពិការភាពជាងការរើសអើងគេជាងការយើងមានអារម្មណ៍ថារើសអើងបាទអញ្ចឹងកត្តាទាំងអស់នេះគឺជាបញ្ហាដែលប្រឈមទៅនឹងភាគរយដែលយើងមិនអាចសម្រេចបានគោលដៅនៃការចុះឈ្មោះចូលរៀនឬក៏ការចូលរៀន net enrollment ដែលដំគាត់បញ្ជាក់កាលពីថ្ងៃបើកអញ្ចឹង 1% ឬ 2% ហ្នឹងគឺពិបាកមែនទែនបាទក្នុងការប្រមូលឲ្យបានគ្រប់គ្រាន់បាទអញ្ចឹងតាមស្ថិតិនៅឆ្នាំ 2013 ហ្នឹងគឺយើងឃើញថាយើងនៅមានកុមារដែលមានពិការភាពដែលមាននៅក្នុងគោលនយោបាយអប់រំបរិយាបន្នហ្នឹងបាទយើងមានកុមារ 30000 នាក់ជាងទៀតបាទយើងមានជនវិការ 30000 នាក់ហើយក្នុងនោះមានកុមារអាយុពី0ដល់14ឆ្នាំហ្នឹងវា 32000 នាក់បាទស្មើនឹង 10% នៃអ្នកពិការសរុបបាទអញ្ចឹងក្នុងន័យនោះគឺបើសិនជាទស្សនវិជ្ជាបែបនេះគឺយើងអាចមានជាយន្តការដូចជាការអប់រំបរិយាបន្នគឺយើងបានបញ្ចូលតាក់ទងទៅនឹងសាលាអប់រំពិសេសបាទកម្មវិធីអប់រំពិសេសអីហ្នឹងបាទ special education បាទដើម្បីជួយគៀងគរធ្វើម៉េចឲ្យផ្ដល់ឱកាសដល់ពួកគាត់បាទហើយការអប់រំពីភាសាពហុភាសាជាដើមបាទហើយសម្រាប់យន្តការមួយទៀតដូចជាតាក់ទងទៅនឹងក្មេងនៅខាងក្រៅបាទដែលយើងប្រមូលអស់អាហ្នឹងយើងមានតែទិសដៅបន្តដូចខ្ញុំបញ្ជាក់ជូនមុនហ្នឹងអញ្ចឹងគឺយើងអាចមានជាច្បាប់ឬក៏ការអប់រំកាតព្វកិច្ចអីអញ្ចឹងទៅដែលជួយជំរុញដល់ការងារនេះបាទពេលខ្លះមិនភាពរើសអើងទេដោយសារតែគាត់ជួយឪពុកម្ដាយជួយអីអញ្ចឹងទៅយើងគាត់អត់មកចូលរៀនតែម្ដងបាទអញ្ចឹង 1% ឬក៏ 0.5% ហ្នឹងនឹងអត់អាច achieve បានទេបើសិនបើយើងអត់បានមើលពីគ្រប់ទិដ្ឋភាពទាំងអស់បាទអញ្ចឹងសម្រាប់អ្នកធ្វើផែនការគឺអាចគិតទៅលើបញ្ហាទាំងអស់នេះហើយសម្រាប់នាយកដ្ឋានគោលនយោបាយគឺយើងនឹងសម្របសម្រួលបន្តទៀតហើយជាដំណោះស្រាយនឹងអន្តរាគមន៍បន្តទៀតដែលនាយកដ្ឋានគោលនយោបាយនឹងរៀបចំនេះគឺតាក់ទងទៅនឹងការប្រជ្រាបនិងការបណ្ដុះបណ្ដាលបន្ថែមទៀតតាក់ទងទៅនឹងការអប់រំទៅលើការSEGA ហ្នឹងបាទទៅលើ social inclusion and gender analysis បាទ tool បាទយើងអាចមានជា tool ជាអីយ៉ាងបង្កើតបន្ថែមទៀតទៅដើម្បីយកទៅប្រើប្រាស់នៅសាលារៀនបាទហើយនឹងមន្ទីរអប់រំក៏ដូចជាការិយាល័យអប់រំស្រុកក្រុងខណ្ឌបាទហើយនឹងធ្វើផែនការបណ្ដុះបណ្ដាលតាក់ទងទៅនឹង social inclusion បាទហើយមួយទៀតដែរគឺនាយកដ្ឋានគោលនយោបាយបន្តបាទជំរុញទៅលើការងារ action research បាទការងារស្រាវជ្រាវប្រតិបត្តិនេះព្រោះការងារស្រាវជ្រាវប្រតិបត្តិនេះគឺជាឧបករណ៍មួយដែលយើងប្រើសម្រាប់ចូលរួមចំណែកទៅដល់ការ
សិក្សាតាក់ទងទៅនឹងការផាត់ចេញពីសង្គមបាទ SEGA ត្រូវការចាំបាច់រឿង action research ហ្នឹងដោយសារតែaction research គឺផ្ដល់នៅបច្ចេកទេសបាទខ្លីៗគឺយើងអាចឲ្យអ្នកដែលចង់ធ្វើការស្រាវជ្រាវហ្នឹងគាត់អាចធ្វើបានដោយមិនបាច់ថាចាំគាត់នឹងរៀនបាន PhD ឬក៏រៀនបាន Master អីទេបាទអញ្ចឹងគាត់អាចធ្វើការស្រាវជ្រាវបានឧទាហរណ៍ថាគ្រូបរិញ្ញាឬក៏នាយកសាលាឬក៏មន្ត្រីអប់រំនៅការិយាល័យអប់រំស្រុកអីចឹងទៅបាទគាត់ចង់ធ្វើការសិក្សាស្រាវជ្រាវប្រតិបត្តិមួយបាទដើម្បីកែលម្អផែនការប្រតិបត្តិរបស់គាត់អីចឹងគាត់អាចធ្វើ action research បានបាទហើយមួយទៀតឧទាហរណ៍ថានៅតំបន់ជនជាតិដើមភាគតិចគាត់ចង់ជួយក្រុមហ្នឹងបាទក្រុមភូមិមួយដែលមានការអប់រំដែលមានជនជាតិដើមភាគតិចអញ្ចឹងគាត់ចង់បង្កើនឲ្យមានថ្នាក់រៀនហ្នឹងរហូតដល់ថ្នាក់បឋមពេញលេញបាទន័យថាគ្រប់កម្រិតថ្នាក់គ្រប់ថ្នាក់បាទន័យថាពីថ្នាក់ទី1ដល់ទី6អីអញ្ចឹងដោយសារកន្លងមកភាគច្រើនដូចថាភូមិខ្លះបានតែត្រឹមថ្នាក់ទី1ទី2អីចប់ហើយបាទអញ្ចឹងគាត់ចង់ improve រឿងហ្នឹងបាទអញ្ចឹងគាត់អាចធ្វើ action research ទៅលើក្រុមហ្នឹងបាទមើលតាំងពីអាយុមើលតាំងរបៀបប្រពៃណីក្នុងការរស់នៅបាទតើគាត់ផាត់ចេញពីសង្គមកម្រិតណាបាទយើងអាចទាញពួកគាត់អាចផ្ដល់នៅសកម្មភាពគ្រប់គ្រងមួយចំនួនទៀតណាបាទអញ្ចឹងខ្ញុំមិនបកស្រាយអីច្រើនទៀតទេដោយសារតែពេលវេលារបស់យើងក៏កាន់តែច្រើនដែរហើយខ្ញុំគិតថាអស់លោកស្រីប្រហែលជាមានការនឿយហត់មួយចំនួនដែរដោយសារតែការចូលរួមតាមអនឡាញអញ្ចឹងបាទយើងអត់បានជួបគ្នាធ្វើសកម្មភាពជាកាយវិការយើងគ្រាន់តែមើលស្ដាប់អីអញ្ចឹងយើងអាចនឹងមានភាពធុញទ្រាន់អីមួយចំនួនដែរប៉ុន្តែខ្ញុំសង្ឃឹមថាមានការយកចិត្តទុកដាក់ច្រើនដោយសារតែតាមរយៈការបណ្ដុះបណ្ដាលនេះគឺយើងមានបកប្រែផងបាទអញ្ចឹងការបកប្រែជួនកាលទៅក៏ចំពាក្យដើមជួនកាលក៏ខុសខ្លះវិញទួយហ្នឹងអញ្ចឹងលោកស្រីអាចស្ដាប់2ដងបាទអញ្ចឹងអ្នកចូលរួមនៅក្នុងនេះខ្ញុំគិតថាអាចយល់បាទភាសាអង់គ្លេសហ្នឹងបានមួយចំនួនធំហើយបាទអញ្ចឹងអាចស្ដាប់បទបង្ហាញរបស់គាត់ហ្នឹងជាភាសាអង់គ្លេសផងហើយស្ដាប់ការបកប្រែមកតង់ទៀតអញ្ចឹងនេះវាជាវិធីសាស្ត្រមួយក្នុងការបណ្ដុះបណ្ដាលកាន់តែមានប្រសិទ្ធភាពផងដែរបាទអញ្ចឹងនេះជាសិក្ខាសាលាទី1ហើយសម្រាប់ស្ថានគ្រូនយោបាយដែលយើងប្រើតាមអនឡាញហើយប្រើរយៈពេលយូរបាទរហូតដល់3ថ្ងៃប៉ុន្តែការរៀបចំនេះគឺក្នុងតែពេលព្រឹកទេបាទដោយសារតែពេលថ្ងៃខ្លាចរៀនទាំងព្រឹកផងទៅថ្ងៃផងខ្លាចអារម្មណ៍អត់សូវល្អបាទអញ្ចឹងតាមរយៈការចូលរួមពីអស់លោកលោកស្រីខ្ញុំគិតថាអាចទទួលបាននៅចំណេះដឹងបន្ថែមបាទការយល់ដឹងពីការផាត់ចេញពីសង្គមហើយក៏ដូចជាការរៀបចំផែនការនៅពេលខាងមុខទៀតបាទហើយជាចុងក្រោយមកនេះខ្ញុំសូមថ្លែងអំណរគុណដល់ដុកទ័រ Barbara Thank you Dr. Barbara for your great presentation and sharing experience for all participants in this workshop បាទហើយសូមថ្លែងអំណរគុណទៅដល់អ្នកបកប្រែបាទមានលោកអ៊ីវច័ន្ទរាបាទលោកបណ្ឌិតឡៃសុវិជានិងកញ្ញាតាំងឡាំងបាទព្រឹកមិញនេះគឺបានបកប្រែបានច្បាស់លាស់បាទគឺឃើញថាមានការយកចិត្តទុកដាក់ខ្ពស់បាទសូមអរគុណហើយសូមអរគុណឯកឧត្តមអស់លោកលោកស្រីបាទជាថ្នាក់ដឹកនាំបាទឬក៏តំណាងមកពីអង្គភាពនាយកដ្ឋានទាំងអស់របស់ក្រសួងអប់រំយុវជននិងកីឡាបាទសូមថ្លែងអំណរគុណទៅដល់លោកនាយកបាទឬក៏នាយករងឬក៏តំណាងដែលអញ្ជើញមកពីវិទ្យាស្ថានក៏ដូចជាមជ្ឈមណ្ឌលសាលាគ្រូកុសលបណ្ដុះបណ្ដាលគ្រូបាទខ្ញុំសូមថ្លែងសូមអរគុណទៅដល់លោកលោកស្រីជាតំណាងមកពីមន្ទីរអប់រំយុវជននិងកីឡារាជធានីខេត្តទាំង25បាទនិងលោកលោកស្រីទាំងអស់ដែលមានវត្តមាននៅថ្ងៃនេះបាទសូមថ្លែងអរគុណនៃការចូលរួមដ៏ស្អាតស្រាំបាទដើម្បីទទួលបាននៅចំណេះដឹងហើយក៏សូម
ជួយផ្សព្វផ្សាយបន្តបាទទៅលើឯកសារឬក៏ជា slide អីផ្សេងៗបាទអាចយកទៅបណ្ដុះបណ្ដាលបន្តទៀតជូនទៅដល់មន្ត្រីស្ថិតនៅក្នុងក្រមអាវ៉ាតរបស់អង្គភាពនីមួយៗបាទខ្ញុំសូមគោរពជូនពរលោកស្រីជួបផ្ទះទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ8គ្លៀងឡើយហើយសូមជៀសផុតពីជំងឺ COVID-19 ទាំងអស់គ្នាសូមថែរក្សាសុខភាពនិងរស់នៅប្រកបដោយសុខសុវត្ថិភាពហើយសូមប្រកាសបិទកម្មវិធីនៅពេលនេះបាទសូមអរគុណបាទសូមអរគុណសូមជម្រាបលាបាទអរគុណចាសូមគោរពថ្លែងអំណរគុណចាដល់លោកកងសុផាណាដែលបានផ្ដល់នៅមតិបូកសរុបក៏ដូចជាខ្លឹមសារនៃការបូកសរុបដែលមានប្រកបដោយអត្ថន័យយ៉ាងជ្រាលជ្រៅចាជូនចំពោះកម្មវិធីសិក្ខាសាលាក៏ដូចជាលោកគ្រូដែលបានចូលរួមនៅទីនេះចាប៉ុន្តែ